63กิโลกรัม500មានសុខកំណើតនៅភូមិចុងព្រែកឃុំចុងព្រែកខណ្ឌច្បារអំពើរាជធានីភ្នំពេញប្រកួតបានចំនួន77ដងឈ្នះ60ចាញ់15និងស្មើ2ថ្វាយបង្គំគ្រូតាមរបៀបព្រះរៀមពុទ្ធសីមាគ្រូបង្ហាត់លោករៃវរ័ត្នមកពីក្លឹបការិយាល័យទី5កងទ័ពជើងគោកលោកលោកស្រីនិងកញ្ញាសំណែននាំស្គាល់អ្នកលេងក្បាច់គុនមកពីរាជធានីភ្នំពេញមនព្រំមាញ់ព្រំមុខ4គ្រូបង្ហាត់លោកលោកចម្ប៉ាឆៃមកពីក្លឹបលោកចម្ប៉ាឆៃលោករស្មីនិងកញ្ញាសំណែននាំស្គាល់កីឡាករមកពីព្រះរាជាណាចក្រថៃគងបូរីបាទមានប្រដាល់គុណខ្មែរពិភពលោកបាទប្រដាល់គុណខ្មែរពិភពលោកមានកម្មវិធីខ្មែរហ្វៃមានកម្មវិធីជើងឯក TV5 Knock Out Series by K Simon បាទទៅរៀបមានរយៈពេល4ថ្ងៃកន្លងមកថ្មីថ្មីអូក៏ក្រើកបាទប្រិមិត្តជើងអញ្ជើញមកគ្រប់ទូទីច្រើនមែនទេឥឡូវនេះយើងងាកមកកាន់កម្មវិធីបាទសង្វៀនកីឡាប្រដាល់ប៉ូលី5នៅព្រែកកំពឹសឯនេះវិញប្រិមិត្តក៏នៅតែចូលរួមបាទអបអរសាទរលើកទឹកចិត្តដល់កីឡាករអញ្ជើញចូលមកទស្សនាផ្ទាល់បាទនៅក្នុងស្ទីឌីយ៉ូបន្ទប់ម៉ាស៊ីនត្រជាក់បាទខែនេះម៉ាស៊ីនត្រជាក់គ្រប់កន្លែងបាទខាងក្រៅក៏ត្រជាក់ខាងក្នុងក៏ត្រជាក់ស្វាគមន៍មួយមួយសិនមិនទាន់ជាសន្ធាប់ណាណាគង់បូរីកីឡាករមកពីប្រទេសថៃមនព្រំមាញ់បាទកីឡាករកម្ពុជាការប្រកួតមានចំនួនដល់ទៅ5ទឹកបាទអញ្ចឹងទឹកទី1ស្ទង់ស្ទាបបន្តិចបន្តិចសិនបន្តើបន្តើសិនប្រកួតប្រដាល់គុណខ្មែរក្នុងប្រភេទទម្ងន់63គីឡូក្រាម500បាទ1 2 3កណ្ដាប់ដៃឆ្វេងស្ដាំរបស់គង់បូរីឥឡូវនេះមកប្រម៉ាញ់ក៏សងវិញដែរកាត់ចាល់ស្ដាំមួយសិនបាទបដូរគូប្រកួតឲ្យសន្លប់អាន់តាស៊ីថ្នាំបំបត្តិការឈឺចុកចាប់ក្នុងក្រពះឧបត្ថម្ភ1លានរៀលបាទបាទទាត់កាត់ត្រឡាចក្រសិស្សស្ដាំបាទសម្រាប់គ្រូអាចចាប់មនប្រម៉ាញ់តាមចាប់ពេញបន្តរអិលរបេះបាទរបូតបាត់ទៅហើយលោកអេបាទលោកអូតពធងទម្លាក់ដៃឲ្យប្រកួតជាបន្តតរកំផាំងបាទភូងទៅបាទសងផាំងមកផ្លែដែរគង់បូរីកីឡាករថៃបាទបង្គោលខៀវមនប្រមាញ់បង្គោលក្រហមកីឡាករកម្ពុជាបាទបាទទឹកទី1ដូចជាមិនទាន់កាលណាមិនទាន់ហ៊ានសម្រុកគ្នាទៅវិញទៅមកខ្លាំងណាស់ណាទេបាទចាប់កាច់ឲ្យចាប់មិនទៅបាទមិនទៅទីរឹងគង់បូរីរៀងខ្ពស់ស្លាស់ស្ដាងប៉ុន្តែរឹងបាទកັບចានឆ្វេងកັບចានឆ្វេងសុខកັບចានស្នាមសរបស់គង់បូរីបាទកັບចានទៅកັບចានមកកំពស់កំពោបាទប្រហាក់ប្រហែលគ្នាទេបាទខុសតែសម្បល់ចប់អាកាប្រគល់ប្រដាល់គុណខ្មែរជាលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាថៃចូលមកដល់ round 2បាទ the red corner កម្ពុជាបាទ the blue corner ថៃកីឡាករថៃបាទ the player of thai អូកັບចានជួយកັບចានស្ដាំសងដែរបាទអីចាជើងលោកទៅកាប់ចាស់ស្ដាំអូទុបទុបក្រសិស្ដាំរបស់មនប្រមាញ់តាយ៉ាងណាក៏ដោយទាត់ផ្លែតបាទកីឡាករគង់បូរីថៃចាប់លាប់ភ្លាមវឹកដួលឥឡូវនេះមនប្រមាញ់ក្រោកឡើងមកវិញបាទធាក់ឈឺទុបការប្រកួតជុំបន្តទឹកទី2នេះបាទជឿជាក់ថាត្រូវតែសម្រេចចិត្តសម្រុកដូចគ្នាมันអាចគេថាมันអាចស្ទងស្ទាបញើគ្នាទៅវិញទៅមកកាលណាបើសិនជាម
ិនសម្រាប់ចិត្តសម្រុកចូលមិនស័ក្តិសមជាគូឆ្នើមឬក៏ជាគូបាទគូឯកគេថា big match បាទ big match ជាគូសំខាន់ប្រចាំសប្តាហ៍មនប្របាញ់ចូលលោកជួយបាទបាទគុំបរិធៈទុកអីចាស់ក្រសិជួយរបស់ម៉ាញបតាគុំរឹកផុតបាទចាប់កិច្ចរពោតដូចគ្នាក្នុងប្រភេទទម្ងន់63គីឡូក្រាម500បាទកំពុងគេថាកំពុងឆ្នាំកំពុងពេញល្អកាប់ចានស្ដាំរបស់កុងបូរីកាប់តឡាចបាទមនប្រមាថព្យាយាមចូលប៉ុន្តែចូលមិនចុះចូលមិនដល់បាទមួយមួយសន្សំសន្សំចានទីរយកីឡាករទាំងពីរយកឃើញអាយយយ៉ាងមិនទៅហើយបោះ1 2 3បាទធាក់ពីចម្ងាយដូចជាចុងចុងដង្ហើមចុងត្រូង6 7 8 9 10បាទអមនប្រមាញ់ធ្លាត់គេថាបណ្ដោយឲ្យកុំបរិធាក់ទៅចំដំត្រូងប៉ុន្តែបន្តែមើលទៅដូចជាជីជាបែបចំចុងចំវាជើងបាទបាទបើសិនធាក់ចំពេញមិនដល់ប៉ុណ្្នឹងទេអាចាំមើលរូបភាពជីជាទាំងអស់គ្នាមើលបាទប្រិយមិត្តខ្ញុំក៏ដូចជាតាមមិនទាន់ដែរណាអោះចូលមកបាទនេះចាប់កាច់បង្វិលមកជុំមុននឹងបន្តិចបាទចាំមើលក្រោកឡើងមកវិញឬក៏យ៉ាងម៉េចចាំមើលដូចជានេះបិទដែរឃើញដូចបិទដែរចុងចុងជើងចុងជើងបាទចាក់ចាក់ចំដើមទ្រូងចុងដង្ហើមអាហ្នឹងដូចអូពេញចុងក្រោមឬឆ្កឹះក្រោមបាទផ្លាត់បិទដែរតែបិទខាងលើផុតបន្តិចគុំមូរីក៏ឆ្កឹះពីក្រោមឆ្កឹះពីក្រោមទៅចុងអាមេជើងចុងចំដង្ហើមគឺចោលចុកខ្លាំងណាស់ងើបលែងរួចហើយរាប់ដល់10 20ក៏ទៅលែងរួចដែរលោកគ្រូហើយពីព្រោះកន្លែងចុងដង្ហើមលែងសាច់មិនបានអាកិនបញ្ហាបើសិនជាមិនធ្វើការសង្គ្រោះផងមកប្រមាណគិតថាគុំបរិធៈដកធៈកោគៀវកីឡាករគុំបរិទទួលបានជ័យជំនះដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតក្នុងទឹកទី2បាទបង្គោលខៀវឈ្នះនៅក្នុងទឹកទី2បាទ Winner is blue corner